Never regret a day in your life. Good day give happiness. Bad day give experience. Worst day give lesson. And best day give memories. ក្នុងមួយជីវិតរបស់អ្នកមិនត្រូវមានថ្ងៃណាមួយដែលអ្នកត្រូវមានវិប្បដិសារៈឡើយព្រោះថា1ថ្ងៃល្អផ្ដល់សេចក្តីសុខឲ្យអ្នក2ថ្ងៃមិនល្អផ្ដល់បទពិសោធន៍ឲ្យអ្នក3ថ្ងៃអាក្រក់បំផុតផ្ដល់មេរៀនជីវិតឲ្យអ្នកហើយ4ថ្ងៃដែលមានមង្គលបំផុតផ្ដល់ការចងចាំដែលអ្នកមិនអាចបំភ្លេចបាន